បាទអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី18បាទខែ9បងប្អូនបាទបាទសម្រាប់ថ្ងៃនេះផងដែរបងប្អូនក៏មានតម្រុយល្អៗច្បាស់ច្បាស់បាទសម្រាប់ចែកជូនបងប្អូនបាទហ្វីរីផងដែរបាទហើយជាដំបូងសម្រាប់បងប្អូនដែលបានចូលតាមដានទស្សនាហើយបាទសូមបងប្អូនបាទកុំភ្លេចជួយចុច like និងចុច Subscribe បាទ Channel YouTube បងប្អូនម្នាក់មួយផងបងប្អូនណាបាទហើយបងប្អូនក៏សូមគោរពអរគុណបាទសម្រាប់បងប្អូនដែលបានជួយចុច like និងចុច Subscribe បាទ Channel បងប្អូនផងដែរបាទអរគុណច្រើនបងប្អូនបាទបាទហើយមុននឹងចូលទៅតម្រុយរបស់យើងសម្រាប់ថ្ងៃទី18នេះបាទបងប្អូនសូមអនុញ្ញាតបាទធ្វើការបង្ហាញនៅតម្រុយសមាជិកបងប្អូនតិចសិនបងប្អូនណាបាទបាទម្សិលមិញថ្ងៃទី17បាទគឺថាសមាជិកបងប្អូនបាទបានហេងមួយលេខដែរបងប្អូនបាទសមិញបាទថ្ងៃទី17បាទចំពោះសមាជិកបងប្អូនបាទចូលបានមួយលេខដែរបាទសមិញបាទនៅពេលយប់ម៉ោង6:30នាទីបាទបងប្អូនឲ្យសមាជិកបុកពិសេស61វាចេញ64បាទហើយរង41បាទប៉អាហើយចេញ41ត្រង់បងប្អូនបាទចូលបានរង41ដែរសមិញបាទចំពោះសមាជិកបងប្អូនបាទហើយបុកពិសេសចូលខ្ទង់បាទបុកពិសេសបងឲ្យបុក61វាចេញ64បាទហើយចំណែកលេខរង41បាទគឺបានចូលចំបាទសមិញបាទចំពោះសមាជិកបងប្អូនបាទគឺចូលបានមួយលេខដែរបងប្អូនបាទសម្រាប់ថ្ងៃសមិញថ្ងៃទី17បាទពិសេសមែនតើបាទសម្រាប់សមាជិកសមិញបាទចូលបានមួយលេខដែរបងប្អូនបាទថ្ងៃ17សមិញបាទបាទហើយឥឡូវយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី18ខែ9នេះតែម្ដងបងប្អូនណាបាទសម្រាប់ម៉ោង4និងម៉ោង6បាទបាទចំពោះតម្រុយថ្ងៃទី18នេះសម្រាប់លេខតូចបាទគឺបងឲ្យបងប្អូនក្នុង8បាទ8គឺបងឲ្យ86 87បាទ67 97 98បាទហើយអស់ខ្ទង់យើងអស់8អស់9ថ្ងៃនេះបាទ8 9បាទហើយ3ខ្ទង់869បាទ8.3និង936គុណបងប្អូនបាទសម្រាប់តម្រុយពីព្រីបាទថ្ងៃទី18នេះបងប្អូនបាទហើយតម្រុយរបស់យើងថ្ងៃទី18ក៏មានតែប៉ុណ្្នឹងទេបងប្អូនបាទទស្សនាមើលបានបងប្អូនណាបាទស្រឡាញ់ពេញចិត្តនៅក្នុងណាបាទអាចយកក្នុងនឹងបានបាទហើយសម្រាប់ថ្ងៃទី18នេះផងដែរបងប្អូនបាទថ្ងៃនេះបាទបងប្អូនក៏មានលេខបុកពិសេសបាទល្អមកក្របទៀតហើយបាទសម្រាប់ឲ្យសមាជិកបងប្អូនផងដែរបាទថ្ងៃទី18នេះបងប្អូនបាទបងមានលេខបុកពិសេសល្អមកក្របបាទទៀតហើយបាទសម្រាប់ឲ្យសមាជិកផងដែរបាទថ្ងៃទី18នេះបាទហើយសម្រាប់លេខបុកពិសេសបាទថ្ងៃនេះគឺមានតែមួយក្របទេបាទលេខបុកពិសេសបាទមានតែមួយក្របទេបាទហើយក៏ច្បាស់តែមួយប៉ុស្តិ៍ទៀតបាទច្បាស់តែមួយប៉ុស្តិ៍ទៀតបងប្អូនបាទថ្ងៃទី18នេះបាទលេខបុកពិសេសបាទមួយក្របហើយបាទបុកយកតែមួយប៉ុស្តិ៍ទៀតបាទថ្ងៃទី18នេះបាទគឺថាពិសេសមែនតើបងប្អូនបាទលេខនេះបាទពិសេសមែនតើបាទលេខបុកពិសេសបាទមានតែមួយក្របទេបាទមានតែមួយក្របទេបាទហើយក៏ច្បាស់តែមួយប៉ុស្តិ៍ដែរបាទសម្រាប់ថ្ងៃទី18នេះបងប្អូនបាទបាទហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បាទព្រមទាំងបងប្អូនដែលក៏មានបំណងបាទចង់ចូលជាសមាជិកបាទបងប្អូនអាចតាក់ទងបងប្អូនបាទតាមរយៈ account Facebook របស់បងប្អូននេះបានបងប្អូនណាបាទសម្រាប់ account Facebook បងប្អូនបាទមានឈ្មោះថាយួនដោះលេខតិចបាទគៀកមកបាទយួនដោះលេខតិចគៀកមកបាទត្រាងពណ៌លឿងបាទស្រួលចំណាំទេបងប្អូនបាទត្រាងពណ៌លឿងបងប្អូនបីហើយយួនដោះលេខតិចមកគៀកមកតែប៉ុណ្ណឹងចេញមកហើយបាទត្រាងពណ៌លឿងបាទហើយមានលេខទូរស័ព្ទ3ខ្សែបាទលេខទូរស័ព្ទមាន097 096និង078បាទសម្រាប់បងប្អូនដែលអត់ចេះលេង Facebook អត់ចេះលេងឆាតបាទបងប្អូនអាចខលតាមលេខបានបងប្អូនណាបាទអាចទេតាមលេខបានបាទហើយលេខទូរស័ព្ទ3ខ្សែហ្នឹងគឺមាន Telegram ទាំង3ខ្សែតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលមាន Telegram បាទឆាតតាម Telegram មកក៏បានបាទហើយបងទទួលតែសមាជិកលេងខែទេបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលសមាជិកខែបាទចាំតាក់ទងបងប្អូនបងប្អូនណាបាទព្រោះបីបងប្អូនទទួលតែសមាជិកលេងខែទេបាទសម្រាប់បងប្អូនដែលចង់សុំតម្រុយមុនយកតលេខសិនត្រូវឲ្យចាំជូនសកុនតាមក្រោយអាហ្នឹងគឺបងអត់មានទេបងប្អូនណាបាទបងសូមបញ្ជាក់បន្តិចបាទបងទទួលតែសមាជិកលេងខែទេបាទអញ្ចឹងបងប្អូនដែលចង់ចូលសមាជិកលេងខែបាទចាំបងប្អូនតាក់ទងបងប្អូនបាទហើយចំពោះសមាជិកខែបងប្អូនបាទមួយខែតែ100,000ទេបាទសូវ៉ាបាទពិសេសមែនតើបាទមួយខែតែ100,000ទេបាទសូវ៉ា100,000បងប្អូនលេងបានពេញមួយខែបាទហើយមួយថ្ងៃគឺបងប្អូនមានតម្រុយឲ្យ2វេនម៉ោង4ម៉ោង6បាទ ហើយចំពោះសមាជិកបងប្អូនបាទគឺបងប្អូនអត់ឲ្យច្រើនទេបាទចំពោះតម្រុយបាទបងប្អូនឲ្យសមាជិកអត់ច្រើនទេបាទឲ្យលេខបុកតែមួយក្របមួយក្របទេបាទឲ្យលេខបុកមួយក្របលេខរងមួយក្របតែប៉ុណ្្នឹងបាទអត់ឲ្យច្រើនទេបាទហើយសម្រាប់លេខដែលបងប្អូនឲ្យសមាជិកច្បាស់ប៉ុអីបងប្អូនបញ្ជាក់ប៉ុឲ្យសមាជិកលេខប៉ុណ្ណឹងបាទច្បាស់ A ឲ្យ A ច្បាស់ B ឲ្យ B បាទចំពោះសមាជិកគឺបងប្អូនបញ្ជាក់ប៉ុឲ្យត្រឹមត្រូវបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលសមាជិកបាទបងប្អូនអាចតាក់ទងបងប្អូនបានបាទបាទហើយជាចុងក្រោយបងប្អូនក៏សូមអរគុណបាទសូមគោរពលាពុកម៉ែបងប្អូនទាំងអស់គ្នា។